រដ្ឋមន្ត្រីក្រសួងមហាផ្ទៃជឿជាក់ថាក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃនឹងបន្តការខិតខំរបស់ខ្លួនបាទដើម្បីឲ្យវិស័យកីឡាក្នុងក្រសួងមហាផ្ទៃនឹងគឺកាន់តែមានភាពជឿនលឿននិងរីកចម្រើនសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃសម្តេចបានអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ដែងសម្ដាល់ជាមួយថ្នាក់ដឹកនាំប្រតិភូគ្រូបង្វឹកនិងកីឡាករកីឡាការិនីនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃសរុបមានចំនួន500នាក់ដែលប្រព្រឹត្តទៅនៅសាលមជ្ឈមណ្ឌលជាតិហ្វុកហ្វឺនកីឡាការ៉ាតេនៅក្នុងបរិវេណសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅព្រឹកថ្ងៃទី5ខែមករាឆ្នាំ2023នេះអាដាមសសិទ្ធិបាទអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានទទួលនឹងជួយការងារដឹកនាំអគ្គលេខាធិការដ្ឋាននៃក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃបានថ្លែងថាការចូលរួមប្រកួតរបស់ក្រុមកីឡាក្រសួងមហាផ្ទៃក្នុងព្រឹត្តិការណ៍កីឡាថ្នាក់ជាតិលើកទី1កាលពីឆ្នាំ2016ទទួលបានមេដាយសរុបទាំងអស់53គ្រឿងមាស27ប្រាក់12និងសំរឹទ្ធ14លើកទី2កាលពីឆ្នាំ2018ទទួលបានមេដាយសរុប149គ្រឿងមាស83ប្រាក់43និងសំរឹទ្ធ23លើកទី3កាលពីឆ្នាំ2022ទទួលបានមេដាយសរុបទាំងអស់211គ្រឿងមាស103ប្រាក់58និងសំរឹទ្ធ50អាដាមបន្តថាលទ្ធផលនេះបាននាំឲ្យក្រសួងមហាផ្ទៃឈរនៅលំដាប់ទី1ទូទាំងប្រទេសលើបណ្ដាក្រសួងនិងរាជធានីខេត្តទាំង25ក្នុងឱកាសនោះសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍ជឿជាក់ថាក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃនឹងបន្តខិតខំប្រឹងប្រែងដើម្បីឲ្យវិស័យកីឡានៅក្នុងក្រសួងមហាផ្ទៃកាន់តែរីកចម្រើនបន្ថែមទៀតព្រមទាំងចូលរួមចំណែកបានលើកកម្ពស់និងលើកស្ទួយវិស័យកីឡារបស់កម្ពុជាទាំងក្របខ័ណ្ឌជាតិនិងអន្តរជាតិឲ្យទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ថែមទៀតគូបញ្ជាក់ថានៅក្នុងឆ្នាំ1959នាសម័យសង្គមរាស្ត្រនិយមក្រុមប្រឹក្សាកីឡាកងរាជតម្រួតកម្ពុជាដែលជាអង្គការកីឡាដំបូងនៃកងកម្លាំងនគរបាលជាតិត្រូវបានបង្កើតឡើងដោយស្នាព្រះហស្តព្រះករុណាសម្ដេចព្រះបរមនាថអធិស្ឋានសម្ដេចព្រះបរមរតនកោដ្ឋនរោត្តមសីហនុដែលពេលនោះទ្រង់ក៏ជាព្រះបិតាកីឡាជាតិផងដែរបាទស្ថាប័នកីឡានេះបានចាប់បដិសន្ធិនិងកែតម្រង់ឡើងវិញនៅក្នុងឆ្នាំ2013ដោយមានឈ្មោះថាសហភាពកីឡានគរបាលជាតិកម្ពុជាហើយដំណើរការមកដល់ចុងឆ្នាំ2019ទើបត្រូវបានធ្វើការកែសម្រួលជាថ្មីនិងបដូរឈ្មោះមកជាក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃតាមអនុក្រឹត្យលេខ51អនុក្រមកគឺដើម្បីលើកកម្ពស់វិស័យកីឡារបស់កងកម្លាំងនគរបាលជាតិនិងរួមគ្នាអភិវឌ្ឍសមត្ថភាពបច្ចេកទេសឲ្យមានការរីកចម្រើននិងដើម្បីធ្វើសមាហរណកម្មចូលជាសមាជិកសហភាពកីឡានគរបាលអន្តរជាតិផងដែរ